អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាទទួលជាថ្មីទៀតឲ្យរដ្ឋាភិបាលលោកហ៊ុនសែននិងគណៈបកនយោបាយទាំងអស់ឲ្យស្ដារស្ថានភាពនយោបាយឡើងវិញជៀសវាងបង្កភាពតានតឹងបន្តទៅទៀតការស្នើនេះធ្វើឡើងក្រោយពេលស្ថាប័ននៃអង្គការកម្ពុជារបស់ពិភពលោកមួយនេះបានមើលឃើញពីចំនួននយោបាយខ្មែរកាន់តែមានភាពធ្ងន់ធ្ងរស្របពេលរដ្ឋាភិបាលលោកហ៊ុនសែនបង្កើនការធ្វើទុកបុកម្នេញទៅលើមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិឥតឈប់ឈរចាប់តាំងពីដើមឆ្នាំ2019មករហូតមកទល់ពេលនេះយ៉ាងហោចណាស់មានមន្ត្រីអតីតមន្ត្រីនិងសកម្មជនបកប្រឆាំងជិត100នាក់ត្រូវបានចាប់ខ្លួននិងចោទប្រកាន់ពីបទញុះញង់បទរួមគំនិតក្បត់ជាតិហើយមានមន្ត្រីបកប្រឆាំងជាច្រើនអ្នកទៀតត្រូវបានរត់គេចខ្លួនទៅរកកន្លែងមានសុវត្ថិភាពព្រមទាំងមានមន្ត្រីបកប្រឆាំងជាច្រើនអ្នកទៀតត្រូវបានជន់មិនស្គាល់មុខវាយដំឲ្យរងរបួសធ្ងន់ធ្ងរជាដើមក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនកាលពីថ្ងៃច័ន្ទអ្នករាយការណ៍ពិសេសស្តីអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រី Rona Smith បានបង្ហាញក្តីកង្វល់ជាខ្លាំងចំពោះជោគវាសនារបស់សកម្មជនគណៈបកសង្គ្រោះជាតិចំនួន85រូបដែលត្រូវបានអាជ្ញាធរលោកហ៊ុនសែនចាប់ឃុំខ្លួនក្រោមហេតុផលនយោបាយអ្នករាយការណ៍ពិសេសរូបនេះស្វាគមន៍ចំពោះការបន្ធូរបន្ថយលក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតុលាការមួយចំនួនទៅលើប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាឲ្យមានសេរីភាពច្រើនជាងមុនប៉ុន្តែអ្នកស្រីសោកស្ដាយដែលតុលាការនៅតែបន្តរឹតបន្តឹងសិទ្ធិពលរដ្ឋនិងសិទ្ធិធ្វើនយោបាយរបស់លោកកឹមសុខាជាពិសេសសិទ្ធិក្នុងការដើរហើរនិងការជួបជុំជាដើមកាលពីថ្ងៃម្សិលមិញអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកជិនម៉ាលីនបានលើកឡើងឆ្លើយតបទៅនឹងការបារម្ភក៏ដូចជាសំណូមពររបស់អ្នកស្រី Rona Smith និងអង្គទូតមួយចំនួននៅកម្ពុជាលើករណីសំណុំរឿងលោកកឹមសុខាលោកបញ្ជាក់ថាក្តីបារម្ភឬសំណូមពររបស់សហគមន៍អន្តរជាតិទាំងនោះគឺជាសិទ្ធិសេរីភាពក្នុងការសម្ដែងមតិនិងការយល់ឃើញផ្ទាល់ខ្លួនរបស់ពួកគាត់តែប៉ុណ្ណោះប៉ុន្តែលោកថាអ្វីៗត្រូវអនុលោមតាមបញ្ញត្តិច្បាប់ជាតិរបស់កម្ពុជាជៀសវាងការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់រដ្ឋអធិបតេយ្យដែលត្រូវបានហាមប្រាមដោយច្បាប់អន្តរជាតិរួមមានធម្មនុញ្ញអង្គការសហប្រជាជាតិនិងបញ្ញត្តិច្បាប់អន្តរជាតិផ្សេងៗទៀតផងដែរលោកបញ្ជាក់ទៀតថាការសម្រេចទម្លាក់ចោលបទចោទឬមិនទម្លាក់ជាសិទ្ធិរបស់តុលាការដែលជាស្ថាប័នឯករាជ្យហើយត្រូវធ្វើឡើងដោយផ្អែកលើមូលដ្ឋានច្បាប់និងលទ្ធផលនៃការស៊ើបអង្កេតដោយមិនត្រូវទទួលរងសម្ពាធនឹងការបង្កប់បញ្ជាពីភាគីណាមួយឡើយរួមទាំងស្ថាប័នអន្តរជាតិនិងអង្គទូតផងដែរទោះជាយ៉ាងណាក៏ដោយអ្នកស្រី Rona Smith បានស្នើឲ្យអ្នកនយោបាយខ្មែរបន្ធូរបន្ថយភាពតានតឹងពេលនេះដោយស្វែងរកកិច្ចសន្ទនាក្នុងបរិយាកាសសន្តិវិធីមួយអ្នកស្រីជំរុញឲ្យរដ្ឋាភិបាលអនុញ្ញាតឲ្យសម្លេងនយោបាយប្រឆាំងអាចមានសេរីភាពពេញលេញក្នុងការបញ្ចេញមតិយោបល់និងការជួបជុំដោយសន្តិវិធីដោយបញ្ជាការរឹតបន្តឹងសិទ្ធិសេរីភាពបញ្ចេញមតិតទៅទៀត